បាទជំរាបសួរអ្នកនរគ្នាសម្រាប់អ្នកនរគ្នាដែលប្រើ Windows 11ហើយចង់ឲ្យនេះ Tag Bar នេះមកនៅកៀនខាងនេះដូច Windows 8 Windows 7 Windows Star អីចឹង Windows 2003អញ្ចឹងយើងចង់ឲ្យវាមកគៀនអ្នកនរគ្នាធ្វើជាមួយខ្ញុំទាំងអស់គ្នាតោះអ្នកនរគ្នាគ្រាន់តែមកស្ដាំលើវាមកហើយយកពាក្យថា Tag Bar Setting តោះមកទីអ្នកនរគ្នាចូលទៅចូលមករកអូសមកក្រោមមកអ្នកទាំងគ្នារក tag bar ឃើញ tag bar នេះតែអូសមកក្រោមទៀតយកវាថា tag bar center នេះឃើញ tag bar alignment អូខេចុចវាមកអូខេចុចលើ tag bar alignment មកយកវាថា left អូខេ left មកវានឹងបដូរទម្រង់វាមកគៀនខាងនេះហើយចង់បដូរវិញអ្នកទាំងគ្នាចូលកន្លែងនឹងដដែលអូខេអញ្ចឹងអស់ហើយនេះថ្ងៃវីដេអូខ្លីមានតែប៉ុណ្្នឹងទេតើតោងនេះតោះនេះចង់បដូរ tag bar នេះមកនៅខាងគៀនដូចជា window 10 window អីចឹងអូខេចឹងអរគុណហើយសូមអ្នកទាំងគ្នាពេញចិត្តខ្សែវីដេអូនេះកុំភ្លេចចុច subscribe ចុច share វីដេអូទាំងអស់គ្នាដើម្បីទទួលវីដេអូថ្មីពីឆ្នាំរបស់ខ្ញុំបាយបាយ